Ladies and gentlemen, please stand up for the Cambodia National Anthem. ខ្ញុំតាកាន់តុងពេលដែលខ្ញុំទៅក្នុងកម្មវិធីខ្ញុំពិតជារំភើមមែនតើខ្ញុំនឹកស្មានដល់ថាខ្ញុំបានកាន់តុងឲ្យតំណាងប្រទេសខ្មែរតែពេលនេះអ្វីដែលគាត់ទុកចិត្តមកលើខ្ញុំខ្ញុំរកមិនបានមានមួយនិងមិនបានសម្រាប់មួយជូនគាត់វិញនេះគឺជាក្តីរំភើបខ្ញុំមានវាអីដែលនិយាយបាទអរគុណ Ladies and gentlemen, your gold medalist from Cambodia for ski modified, Hormat Salim. Cambodia! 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 The medal will be presented by His Excellency, Mr. Fat Cameron, as a second NOC Cambodia.